Mulia panjangnya, pilih rung mui bencang. No, vi komen lay kha rung khmay mui tiet neng kat lah. Pilih preh atat lay ter, vi ko chia senya nay ka chap dam sa chit mui. Phot pi nay ter pon man mau, preh atat neng bang han khluon lang mop ma dong tiet. Phan day mak han kom pong tai ngon ngan. តែថ្ងៃមួយទៀតកំពុងតែទលីនៅទីនេះខ្ញុំកំពុងអង្គុយកុយគុណពន្លឺព្រះច័ន្ទតែនៅមួយចំហៀងទៀតនៃភពផែនដីមនុស្សម្នាកំពុងធ្វើដំណើរក្រំកម្ដៅថ្ងៃពេលសបាយរីករាយកន្លងហួសទៅភាពសោកសៅក៏ចូលមកជំនួសហើយពេលណាដែលភាពសោកសៅកន្លងផុតទៅភាពសបាយរីករាយក៏ចាប់ដើមជាថ្មីកាលពីក្មេង យើងស្គាល់មនុស្សដែលមានអាយុច្រើនជាងយើងច្រើនណាស់ប៉ុន្តែពេលយើងធំឡើងក៏យើងឃើញមនុស្សដែលមានអាយុតិចជាងយើងច្រើនជាងយើងព្រោះមនុស្សដែលចាស់ជាងយើងកាលពីមុនបានស្លាប់ស្ទើរតែទាំងអស់ហើយមិនយូរប៉ុន្មានរូបយើងនេះក៏នឹងស្លាប់ទៅចោលភពផែនដីដល់ល្វឹងល្វើយនេះរួចហើយមនុស្សថ្មីក៏កើតឡើងបន្តទៀត ពេលមានជីវិតរស់នៅថ្ងៃដែលយើងមានទុក្ខព្រួយខ្លាំងមានមនុស្សតិចណាស់ដែលបានដឹងហើយមានមនុស្សកាន់តែតិចដែលចូលរួមរំលែកក្តីទុក្ខនោះជាមួយយើងថ្ងៃដែលយើងសប្បាយមានមនុស្សច្រើនណាស់មកអបអរហើយចូលរួមផ្ទះដៃជាមួយយើងប៉ុន្តែការពិតទៅយើងជួបដោយលំបាកមនុស្សដែលមិនគ្រាន់តែជួយស្រោចស្រង់យើងពីសេចក្តីទុក្ខ នឹងធ្វើឲ្យយើងស្គាល់ពីគុណតម្លៃនៃជីវិតកាន់តែច្បាស់យើងមិនអាចរស់នៅយូរអង្វែងតែឯងលើលោកនេះទេប៉ុន្តែការចេះប្រើប្រាស់ជីវិតរស់នៅឲ្យចុះសម្រុងជាមួយខ្លួនឯងនិងជាមួយមនុស្សជុំវិញខ្លួនយើងវាសំខាន់ខ្លាំងណាស់